ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំម្ដងទៀតហើយណា Bella ក្នុងការរៀនភាសាអង់គ្លេសតោះពួកយើងចាប់ផ្ដើមទាំងអស់គ្នាណាដូចជាពាក្យបកសម្បកចិត្តសម្បកយើងនិយាយជាភាសាអង់គ្លេសថា peel ឧទាហរណ៍ដូចជាយើងចិត្តសម្បកប៉ោមយើងអានជាភាសាអង់គ្លេសថា peeling apples ដូចជាពាក្យខ្លោចយើងនិយាយជាភាសាអង់គ្លេសថា burn ដូចជាខ្លោចនំប៉័ងយើងនិយាយជាភាសាអង់គ្លេសថា burn toast ដូចពាក្យឈូសអញ្ចឹងឈូសហ្នឹងដូចជាយើងឈូសការ៉ុតឈូសល្ហុងឈូសយើងអានជាភាសាអង់គ្លេសថា grate ហើយដូចជាឈូសការ៉ុតយើងអានជាភាសាអង់គ្លេសថា grated carrots ដូចជាពាក្យរោយហ្នឹងចង់និយាយថាយើងរោយអំបិលរោយម្រេចយើងនិយាយជាភាសាអង់គ្លេសថា sprinkle ដល់រោយអំបិលយើងនិយាយថា sprinkle some salt ដូចពាក្យអាំងដូចអាំងមាន់អាំងទាអាំងជ្រូកអីអញ្ចឹងយើងអានថា grill ដូចជាមាន់អាំងយើងនិយាយជាភាសាអង់គ្លេសថា grilled chickens ដូចយើងចង់ចិតបន្លែស្ដើងជាធម្មតាយើងនិយាយជាភាសាអង់គ្លេសថា sly ឧទាហរណ៍ដូចជាយើងចិតប៉េងប៉ោះស្ដើងសម្រាប់ធ្វើឡុកឡាក់សាច់គោអញ្ចឹងណាយើងនិយាយថា sliced tomato មានន័យថាចិតប៉េងប៉ោះស្ដើងខ្ញុំឲ្យឧទាហរណ៍បងបន្តទៀតដូចជាពិសីកំពុងបកសម្បកផ្លែប៉ោមអញ្ចឹងខ្ញុំនិយាយជាភាសាអង់គ្លេសថា Pisay is peeling apples ឧទាហរណ៍បន្ទាប់ដូចខ្មែរយើងនិយាយថាអ្នកមិនគួរញ៉ាំនំប៉័ងខ្លោចទេអញ្ចឹងពេលដែលយើងបកប្រែជាភាសាអង់គ្លេសយើងនិយាយថា You should never eat burnt toast You should never eat burnt toast មានន័យថាអ្នកមិនគួរញ៉ាំនំប៉័ងខ្លោចទេឧទាហរណ៍បន្តទៀតពិសីកំពុងឈូសការ៉ុតអញ្ចឹងយើងនិយាយជាភាសាអង់គ្លេសថា Pisay is grating carrots Pisay is grating carrots ពិសីកំពុងឈូសការ៉ុតឧទាហរណ៍បន្ទាប់បើសិនជាយើងចង់សួរគេថាតើអ្នកអាចជួយរោយអំបិលលើសាច់មាន់ឲ្យខ្ញុំបន្តិចបានទេអញ្ចឹងជាភាសាអង់គ្លេសយើងនិយាយថា Could you please sprinkle some salt on my chickens ឧទាហរណ៍បន្ទាប់ទៀតខ្ញុំកំពុងកាត់ប៉េងប៉ោះអញ្ចឹងយើងនិយាយជាភាសាអង់គ្លេសថា I am slicing tomato I am slicing tomato ខ្ញុំកំពុងកាត់ប៉េងប៉ោះសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលរួមរៀនភាសាអង់គ្លេសជាមួយខ្ញុំណាបើសិនជាបងប្អូនមានចម្ងល់ឆ្ងល់បងប្អូនអាចសួរខ្ញុំតាមរយៈ comment បានបើសិនជាខ្ញុំនិយាយលឿនពេកឬក៏យឺតពេកបងប្អូនក៏អាចប្រាប់ខ្ញុំតាមរយៈ comment បានដែរណាហើយបើបងប្អូនចូលចិត្តវីដេអូនេះបើឃើញរូបមេដៃសូមជួយចុច like ឲ្យមួយផងហើយបើសិនជាឃើញរូបកណ្ដឹងជួយចុច subscribe ឲ្យម្នាក់មួយផងណាអរគុណច្រើនបាយបាយ